ប្រិមត្តទូរទស្សន៍និកជនជាទីមេត្រីនៅថ្ងៃសៅរ៍ទី3ខែសីហាឆ្នាំ2018នេះគណៈកម្មការជ្រៀបចំការបោះឆ្នោតកោជបបានរៀបចំការត្រួតពិនិត្យលទ្ធផលនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិការទី5នាវេលាម៉ោង 8:30នាទីព្រឹកថ្ងៃទី3ខែសីហាឆ្នាំ2018នេះនៅទីស្តីការកោជបបដោយមានការបែងចែកជាក្រុមសម្រាប់ទទួលខុសត្រូវក្នុងការត្រួតពិនិត្យលទ្ធផលនេះ ក្នុងការត្រួតពិនិត្យនោះគេសង្កេតឃើញមានតំណាងគណៈបកទាំងអស់និងអ្នកសង្កេតការជាតិអន្តរជាតិចូលរួមជាច្រើនអ្នកផងដែរមន្ត្រីអង្គការក្រៅរដ្ឋាភិបាលដែលបានចូលរួមក្នុងការត្រួតពិនិត្យនេះបានថ្លែងថាតាមលទ្ធផលត្រួតពិនិត្យរយៈពេលស្ទើរតែពេញមួយថ្ងៃនេះគេពុំឃើញមានភាពមិនប្រក្រតីណាមួយបានកើតឡើងដោយតែមានការចោទប្រកាន់នោះទេកញ្ញាមាសចន្ទធីតាតំណាងអង្គការគណៈកម្មាធិការនយោបាយសហព័ន្ធនិស្សិតប្រជាធិបតេយ្យកម្ពុជាបានបញ្
ខ្ញុំសូមជម្រាបសួរដល់ប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាខ្ញុំនាងខ្ញុំយល់ឃើញថាដំណើរការនៃការបោះឆ្នោតក្រោយពីការសង្កេតមើលរបស់ក្រុមការងារផ្នែកយុតិធម៌របស់នាងខ្ញុំគឺមិនឃើញមានបញ្ហាអីដែលគួរឲ្យកត់សម្គាល់ខ្លាំងនោះទេដូច្នេះលទ្ធផលនៃការបោះឆ្នោតខ្ញុំនាងខ្ញុំគិតថាជាលទ្ធផលដែលអាចទទួលយកបាន ចាគឺប្រឹកនេះគឺចាប់ពីម៉ោង8រហូតមកដល់ពេលនេះគឺម៉ោង11យើងឃើញថាការផ្ទៀងផ្ទាត់លទ្ធផលសញ្ញាឆ្នោតការរាប់សញ្ញាឆ្នោតនេះគឺមិនឃើញមានអ្វីដែលខុសប្រក្រតីខ្លាំងទេគឺមិនមានតួលេខណាដែលយើងស្កាច់កត់សម្គាល់ថាវាខុសខ្លាំងនោះទេចាចំពោះខាងនាងខ្ញុំនាងខ្ញុំយល់ឃើញថាវាជាបញ្ហាដែលកើតឡើងមកពីជនមួយចំនួនដែលគាត់ ចោតចំពោះកោចបកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតថានឹងមានប្រជាជនដែលគាត់មិនមានអត្តសញ្ញាណពិតប្រាកដនឹងចុះដើម្បីបោះឆ្នោតបានដូច្នេះស្រាវការសង្កេតរបស់ពួកយើងខ្ញុំកែផ្នែកយុតិធម៌នេះខ្ញុំសង្កេតឃើញថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគាត់អនុញ្ញាតឲ្យប្រជាពលរដ្ឋណាម្នាក់ចូលទៅបោះឆ្នោតគឺគាត់មានគាត់ត្រូវតែមានអត្តសញ្ញាណច្បាស់លាស់ពិតប្រាកដដែលអាចបោះឆ្នោតបាន ក្រោយពីការសង្កេតគឺនាងខ្ញុំឃើញថាអ្នកដែលអាចបោះឆ្នោតបានគឺអ្នកដែលមានអត្តសញ្ញាណរបស់គាត់ច្បាស់លាស់ទើបអាចបោះឆ្នោតបានចា៎យើងឃើញមានការកំឡុងពេលបោះឆ្នោតយើងឃើញមានភាពមិនប្រក្រតីខ្លះៗដូចជាមានជនមួយចំនួនដែលគាត់បង្កជាបញ្ហាលើកឡើងដើម្បីធ្វើឲ្យដំណើរការបោះឆ្នោតមានបញ្ហាប៉ុន្តែក្នុងពេលនោះគឺមានពួកនាងខ្ញុំរួមជាមួយនឹងគណៈកម្មការរៀបចំការបោះឆ្នោតបានចាត់ធានការទប់ស្កាត់ទាន់ពេលវេលា នាងខ្ញុំយល់ឃើញថាបើសិនជាពលរដ្ឋណាម្នាក់គាត់មិនមានអត្តសញ្ញាណពិតប្រាកដដើម្បីធ្វើការបោះឆ្នោតគឺគាត់មិនអាចបោះឆ្នោតបានទេប៉ុន្តែដោយពួកគាត់លើកឡើងថាជាជនជាតិវៀតណាមឬមួយជាជនជាតិអ្វីផ្សេងនោះនាងខ្ញុំពេលដែលសង្កេតការគឺនាងខ្ញុំអត់បានឃើញព្រឹត្តិការណ៍ដែលជាភស្តុតាងច្បាស់លាស់ដែលបញ្ជាក់ថាគាត់ជាជនជាតិនេះឬជនជាតិនោះគាត់គ្មានអត្តសញ្ញាណពិតប្រាកដឬមួយគាត់មានអត្តសញ្ញាណពិតប្រា
quan minh sật bọt chân áo chỉ bọt cả đầy chả. Rẻ lục sợi em bên về gì? Bọt thiên ông ca sợi đầm bầy áp vót đại chiếc ông ca thợ bị nứt mờ cả bọt chân áo chỉ tràn lực mà hai nút ba này dây pì ở vây để bằng cả láng không cả bọt chân áo đầm nàng rẻ anh ti pram đi thả. Niềng nhóm mua em bên về gì? Niềng nhóm chiên nề giờ ca sợi xâm rạp áp vót sợi thị mình nút. อุตสาหกรรมเกษตรกรรมจ้ะองค์การรบเนียงขยมนี้เวียบ้านโจรวมในสังเกตการบอชนาวนี้เวียดับเลิกให้จับตังปีปีประเทศกัมพูชายืงเรียลรัฐบาลยืงบ้านเรียบจำการบอชนาวดาวเจียดยืงจ้ะเนียงขยมบ้านโจรวมดับเลิกให้ตั้งบอชนาวเปลี่ยนนี่จ้ะ ในขนมเอาคาบอชนาวในขนมเหลืองนี้โดยสาธารณมีนคณะปะทมปีได้มีคณะปะประชาชนนั่งคณะปะสังครัวจีดสมอิสาเรตามเปียบบันดังไอ้นู้นตามกาโยลเคยรบบอเนียงขนมตามกาสังเกตการเนียงขนมบ้านสังเกตการจัดตัวเตียงประเทศ บ้านโยลเคยหากาบอชนาวเลือกนี้ประกอบดาวยุติทอนังเสรีประหุปะตามลัทธิประชาธิปไตยเพราะการเด่นเมียนกาตอวากาเรียงสตีอัคละดาวยให้ธาตุมุ่ยบางพระองค์ปิจิปรัต
phiệt tràn quát ắt ban ở tới cho rùm cho chmua đại pê đền co cho bo luộc ban bạc ca không dẹp pê tha xong ở chia bò rắt chơi tới cho chmua bo chân nào anh chẳng quát ắt ban chơi tới tê chả hay đập pê đền bo chân nào nâng luộc hoặc pê tới luộc dơ khơi ha ế miền cái nạp bạc nam muôi rồi anh chẳng quát pin chất quát sự khập vô mỏng để tam ca chạy sát đánh nhóm khơi anh thà chuôn cá nơi ca giả lại bỏ chân nào nơi tuôn sạc cái quát chân thì vô ban bỏ chân nào bị xe máy ổn tạm màu hay quát tiêm tia bỏ chân nào quát thà ca nâng ổn tạm nâng ai sất quát bỏ bê na của bạn đây hay nhóm xua thà cho bóng bong ban bong pa on ban sđap tu tu sđap lat yo ko tha kwat mbach bo a kwat mbach sđap mbach ay tngoh pruh kat ni on ta oy sit pichea porot khmai chol bos pel na ko ban nang ti 1 ti 2 khla kwat thlop de tha bos karyalai nang roal dong ta malek karyalai nang do ke do karyalai kwat at ban meur kdas kwat e kwat samrok chol mong ko tha kwat bos khlai nang kwat dang a bos khlai nang đoàn chân tới vì miền ca lủng bạ mùi hay mà giang tiết miền ở khang đình đôi tha nẹ trôn để dùng chân nẹ đôi tha chất liệt ở các quả chép sắp sai tháo sọc dương chè thử vay kia thử ấy anh chè thua ai phải chia bỏ rắn nẹ lụa đầu ấy quạt miền ca bà rắm tay ca bất mần mến đôi đánh biện đại quạt giấy trắng nè chà Thank you.